ចំពោះការចង់ជួបអ្នកដែលមានគេឈ្មោះយើងអីដែលជាការជួបសូមឲ្យសំហេតុផលបន្តិចជាមួយណាយើងមានអីទៅចង់ជួបគេឬគ្រាន់តែស្រែកចង់ជួបឲ្យកម្មវិធីរៀបឲ្យអាហ្នឹងវាស្រាលតិចណាបើចង់ជួបថាឥឡូវជឿជាក់ខ្ញុំសម្រាប់ខ្ញុំណាមិនថាទៅគ្រូសុខភាពឬក៏ថាអ្នកណាទេយើងចង់ជួបត្រូវមានអីដាក់ជាសំអាងឧទាហរណ៍ឥឡូវយើងមានខ្សែក្រវ៉ាត់មួយគ្រឿងយើងចាញ់យើងមានខ្សែក្រវ៉ាត់អីដាក់ទេដល់ហើយវាមួយអ្នកដែលចង់ជួបគេត្រូវតែមាន credit ខ្ពស់មួយឧទាហរណ៍ថាខ្ញុំចង់ជួបពេញសមត្ថអញ្ចឹងមិនអាចទៅដណ្ដើមខ្សែក្រវ៉ាត់គេបានទេលើកនេះជួបក្នុងលក្ខណៈមិត្តភាពមួយសិនឬក៏ទៅជួបអ្នកណាដែលមានកម្រិតក្រុមពេញសមត្ថមកប្រកួតពីប្រកួតសិនបើយើងចង់ជួបអ្នកខ្លាំងនេះគិតតែខ្លាំងណាតែជួបមកប្រគល់ពីប្រគល់ឲ្យដឹងថាសមត្ថភាពខ្លួនឯងអាចឡើងមកប៉ះគេបានហើយអានោះទី1ទី2បើចង់ជួបផ្ទាល់ហ្មងតែដូចខ្ញុំនិយាយមិញអញ្ចឹងគេដាក់មួយខ្សែយើងដាក់ពីរខ្សែបើមានខ្សែខ្វាត់ណាឥឡូវនេះពីរឿងចុងក្រោយនេះគឺរឿងលោកគ្រូធនសុភីដែលនឹងមិនអស់ចិត្តជាមួយនឹងការប្រគល់កូនសិស្សខ្លួនថាមិនគួរចាញ់បាទគាត់នៅមានយុទ្ធសាស្ត្រដែលគួរឲ្យល្អជាងនេះទៅទៀតបាទសិនជាកូនសិស្សគាត់ធ្វើតាមគាត់គាត់ជឿជាក់ពោះក្នុងការយកឈ្នះលើពេជ្រសម្បត្តិហើយពេជ្រផាន់ក៏មិនងាករេដែរបាទមិនងាករេក្នុងការផ្ដល់ឱកាសឲ្យកូនសិស្សលោកគ្រូធនសុភីនិងលោកគ្រូធនសុភីមានឱកាសក្នុងការហៅថាសងសឹកក៏ថាបានបាទតែបើឱកាសជានិច្ចប៉ុន្តែខ្ញុំគាត់តែយល់ថាការសងសឹកក៏ដោយការតតាំងអីក៏ដោយគួរតែមានអីជាអំណះអំណាងតិចណាបាទពីព្រោះវាមិនផ្លាច់ទេអ្នកដែលមាន credit ទាបជាងគេទៅវាយជាមួយនឹងអ្នកដបីវាអត់ផ្លាច់ទេអញ្ចឹងមានថាដើម្បីឲ្យវាមានសមតុល្យគ្នាតែរៀបចំកម្មវិធីត្រូវតែដាក់អីឲ្យវាជាភាពជឿជាក់បងសង្វាន់បានមើលលោក live មួយសប្តាហ៍ហើយអូបាទចំឡាយតិចទេបាទបងចំឡាយតិចដើម្បីកុំឲ្យបងប្អូនអបសុកដែរខ្ញុំក៏អបសុកដែរអញ្ចឹងការដែលជួបអ្នកដែលមានគេឈ្មោះនិង credit ល្អនេះវាជារឿងមួយដែលកីឡាករដែលអត់ស្ូវមានគេឈ្មោះឬក៏មិនស្ូវល្បីនឹងតែងតែប្រាថ្នាចង់បានអានឹងអាស្រ័យទៅលើលក្ខខណ្ឌទី1សំខាន់កត្តាចម្បងគឺម្ចាស់ខ្លួនគេព្រមឬអត់ឥឡូវនេះលើថាពេជ្រសុផាន់ព្រមគ្រប់ពេលបើសិនជាធនបណ្ណាឬក៏ធនសភារួចរាល់ត្រៀមខ្លួនល្អពេលណាបើឱកាសឲ្យពេលហ្នឹងសំខាន់ការរៀបចំកម្មវិធីណារៀបចំកម្មវិធីហើយបងប្អូនខ្ញុំមិនវែងញែកទេដល់ឡាននេះខ្ញុំឈប់វែងញែកអាណាឈ្នះអាណាចាញ់ហ៎ព្រោះមករយៈដែលខ្ញុំវែងញែកនេះមានបងប្អូនមួយចំនួនវាហួសហេតុពីជ្រុលពីអ្នកកុំព្យូទ័រជ្រុលពីយើងជាខ្មែរដូចគ្នាហើយគាត់ផ្លោងផុតពីសិទ្ធនៅក្នុងការយល់ឃើញចំពោះការចង់ជួបអ្នកដែលមានគេឈ្មោះយើងអីដែលជាការជួបសូមឲ្យសំហេតុផលបន្តិចជាមួយណាយើងមានអីទៅចង់ជួបគេឬគ្រាន់តែស្រែកចង់ជួបឲ្យកម្មវិធីរៀបឲ្យអាហ្នឹងវាស្រាលតិចណាបើចង់ជួបថាឥឡូវជឿជាក់ខ្ញុំសម្រាប់ខ្ញុំណាមិនថាទៅគ្រូសុខភាពឬក៏ថាអ្នកណាទេយើងចង់ជួបត្រូវមានអីដាក់ជាសំអាងឧទាហរណ៍ឥឡូវយើងមានខ្សែក្រវ៉ាត់មួយគ្រឿងយើងចាញ់យើងមានខ្សែក្រវ៉ាត់អីដាក់ទេដល់ហើយវាមួយបើអត់ខ្សែក្រវ៉ាត់ចង់ជួបគេដាក់អីទៀតមានអីដាក់អត់អាហ្នឹងបានបង្ហាញពីភាពជឿជាក់ច្បាស់ទៅលើ
សមត្ថភាពកូនក្រុមម្ខាងម្ខាងខ្ញុំចង់ឲ្យមានចឹងកើតឡើងបាទឥឡូវថាខ្ញុំកូនសិស្សខ្ញុំមិនអត់អស់ចិត្តទេខ្ញុំនៅតែគិតតែកូនសិស្សខ្ញុំឈ្នះឥឡូវខ្ញុំដាក់មាន់10គីឡូខ្ញុំដាក់ក10បាវអីចឹងទៅណាការប្រកួតនេះហើយក្រុមហ៊ុនមានអីធ្វើទៅតែខ្ញុំដឹងតែក10បាវឬក៏ជុកពីក្បាលអីចឹងទៅចុះអាចឹងដែរកុំទៅឆៅឆៅចេះតែចង់ជួបគ្នាវាអត់តម្លៃអ្នកដែលគេមានសមត្ថភាពពិតប្រាកដណាអញ្ចឹងខ្ញុំសូមចេញយោបល់អញ្ចឹងណាសុខភាសម្រាប់សួរបាទយើងនិយាយគ្នាយើងលេងណាតិចទៅយកសរសើរស្អីទៀតអានឹងកំណត់ខ្ញុំចង់ធ្វើចឹងដើម្បីថាខ្ញុំជឿជាក់លើសិស្សខ្ញុំថាខ្ញុំពិតជាឈ្នះដាក់មកលក្ខខណ្ឌគ្រប់រឿងលក្ខខណ្ឌអត់បញ្ហាតែសំខាន់គឺត្រូវតែមានឱកាសជួបគ្នាអញ្ចឹងកម្មវិធីនៅរៀបទៅប៉ុន្តែខ្ញុំក្នុងនាមខ្ញុំជាកីឡាករខ្ញុំជាគ្រូខ្ញុំសូមបបួលនេះសោះលោកគ្រូនេះដាក់ក្នុងនាមមិត្តភាពណាខ្ញុំដាក់កោ10បាវហ្មងកោម៉ាក់ស្កាខ្ញី10បាវសម្រាប់អ្នកឈ្នះចាញ់បងប្អូនគេទៅសើចបាទសម្ញទេតែមានន័យណាបាទអានោះសម្រាប់យើងត្រូវផ្ដាល់អញ្ចឹងដល់សុកសុកខ្ញុំចង់ជួបជាមួយនឹងសុកធីខ្ញុំមានសមត្ថភាពចង់ជួបសុកធីរៀបចំមកខ្ញុំវាយមកវាដូចជ្រុលពេកហេណាអ្នកដែលចង់ជួបគេត្រូវតែមាន credit ខ្ពស់មួយឧទាហរណ៍ថាខ្ញុំចង់ជួបពេជ្រសម្បត្តិអញ្ចឹងมันអាចទៅដណ្ដើមខ្សែក្រវ៉ាត់គេបានទេលើកនេះជួបក្នុងលក្ខណៈមិត្តភាពមួយសិនឬក៏ទៅជួបអ្នកណាដែលមានកម្រិតក្រុមពេជ្រសម្បត្តិមកប្រកួតពីប្រកួតសិនបើយើងចង់ជួបអ្នកខ្លាំងនេះគិតថាខ្លាំងណាទៅជួបមកប្រកួតពីប្រកួតឲ្យដឹងថាសមត្ថភាពខ្លួនឯងអាចឡើងមកប៉ះគេបានហើយអានេះទី1ទី2បើចង់ជួបផ្ទាល់ហ្មងទៅដូចខ្ញុំនិយាយមិញអញ្ចឹងគេដាក់មួយខ្សែយើងដាក់ពីរខ្សែបើមានខ្សែក្រវ៉ាត់ណាយើងដាក់ត្រូវតែដាក់ពីរខ្សែគេមកមួយខ្សែពួកគេល្បីជាងយើងត្រូវមែនត្រូវអ្នកណាដែលចង់ជួបពេជ្រសម្បត្តិដែលមិនទាន់មានក្រេឌីតត្រូវតែប្រកួតជាមួយអ្នកផ្សេងមកប្រកួតឬពីប្រកួតសិនបានរាប់មកជួបសម្បត្តិវិញបានជារឿងមួយត្រឹមត្រូវខ្ញុំគ្រប់ត្រួតខ្មែរច្រើនពួកចូលចិត្តជេរគេណាស់អត់ស្ដាប់ហេតុផលសោះបាទអញ្ចឹងយើងត្រូវតែឲ្យ credit ទៅអ្នកដែលគេខំសាងគេឈ្មោះនឹងសមត្ថភាពរបស់គេបើយើងមើលឃើញអ្នកខ្លះចង់ផ្ចាញ់ផងអ្នកខ្លះចង់ផ្ចាលផងតែធ្វើគេមិនបានអារឿងពិតមួយព្រោះតែគេអ្នកខ្លាំងយើងគេចង់ជួបគេហើយដូចពួកយើងមួយចំនួនចង់ជួបកីឡាករល្បីៗនៅសៀមអញ្ចឹងណាចង់ជួបអ្នកនេះចង់ជួបអ្នកនោះណាឃើញទេឥឡូវដូចជាផុតពីវណ្ណាឥឡូវឃើញថាមានលីចម្រើនអេលីតចម្រើនអេលីតចម្រើនគាត់ឮថាមហាដឹងនោះសួងបញ្ញាគេចង់ឲ្យប៉ះពេជ្រសម្បត្តិខ្ញុំថាខ្ញុំមិនហាមគាត់ទេនៅក្នុងឆន្ទៈការប្រកួតបាទណាប៉ុន្តែត្រូវឲ្យមានអ្វីដែលខ្ញុំចង់និយាយចឹងត្រូវតែយើងនឹងត្រូវសាងក្រេឌីតខ្លួនឯងសិនព្រោះគាត់បើចម្រើនគាត់ត្រូវឲ្យគាត់ប្រកួតមកប្រកួតពីប្រកួតយកទុនសម្រាប់ឲ្យសាច់ដុំរត់រៀងកាយគាត់មកធម្មតាវិញសិនមក fresh សិនឲ្យគាត់ជឿជាក់ឲ្យខ្ពស់ 100% កុំឲ្យថាមកចាញ់ត្រៀមខ្លួនដាក់បាន 100% អីចេះមួយទៅពីរអានេះទី1ទី2ប្រសិនបើមកឆ្លងកាត់មកប្រកួតពីប្រកួតគាត់បានមែនត្រូវតែមានទុនឲ្យធំជាងខាងសម្បត្តិដើម្បីឲ្យកម្មវិធីមានតម្ងន់មិនមែនដើម្បីលើកកីឡាករទេណា
ព្រោះយើងទៅចូលស្ដីដណ្ដឹងកូនគេអ្នកកូនកំមុំគេស្អាតហើយកូនគេអ្នកមានគេឈ្មោះទៀតនោះយើងមិនមែនទៅសុកសុកទៅស្គយចូលត្រង់ទៅដណ្ដឹងគេហ្មងទេយកលុយតែមួយមុខទៅក៏មិនគាត់បានដែរគាត់ត្រូវតែមានគេឈ្មោះគេឈ្មោះឲ្យគេដែរអញ្ចឹងត្រូវតែមានស្អីដើម្បីជាការប្រកាសក្នុងនាមជាកីឡាណាមានការដោះដូរឲ្យសមរម្យយើងមានអីឲ្យច្រើនជាងទីគេតិចទៅព្រោះយើងជាអ្នកបាទចង់ទៅប៉ះគេអញ្ចឹងយើងត្រូវមានទុនខ្លួនឯងធុនតិចបាទបើគេដាក់ខ្សែក្បាត់មួយយើងខ្សែក្បាត់ពីរអាហ្នឹងបានថាជាអ្នកកីឡាប៉ិនប្រកបខ្ញុំទទួលស្គាល់ចាំហើមួយនេះតែបើខាងកម្មវិធីគេរៀបចំមិនមកហ្នឹងគេដាក់កម្មអ្នកកម្មវិធីគេអ្នកចេញលុយអាហ្នឹងអូខេខ្ញុំមិនដឹងថាវាមិនអីទេប៉ុន្តែក្នុងនាមជាម្ចាស់ខ្លួនខ្លួនឯងផ្ទាល់ត្រូវតែមានទុនខ្លះដែរពីមកទៅទេគាត់ថាចង់ជួបនេះចង់ជួបនោះចង់ជួបនេះស្រេចចិត្តអាហ្នឹងវាហាក់ដូចជាមិនមាន credit ទេព្រោះកីឡាយើងវាត្រូវតែមាន spirit ជាអ្នកកីឡាដែរមិនមែនគាត់ទៅវាយគេដើម្បីយកឈ្នះហើយចាញ់ហើយលុយទេបាទហើយឆាន់តាក់ឲ្យច្បាស់ឆាន់តាក់ណាកុំប្រឡំតាក់ឆាត់ព្រោះដើម្បីឲ្យកីឡាមានភាពល្អមើលដើម្បីឲ្យកីឡាមានកិត្តិយសប៉ិនប្រកបត្រូវតែមានប្រកបទៅនឹងគុណធម៌និងសីលធម៌ហ្នឹងមិនចង់ឈ្នះគេដោយបំពានមិនចង់ឈ្នះគេដោយការដៃគូអត់មានការតស៊ូមិនចង់អាហ្នឹងស្ថិតនឹងគុណធម៌សីលធម៌ក្នុងការប្រកួតការចាប់គូក៏ដូចគ្នាដែរបើយើងនៅក្រីទីក្រុមគេត្រូវតែមានអីឲ្យជាអំណះអំណាងឲ្យមហាជនជឿជាក់ថាអត់នេះមកមែនហ្នឹងមិនមកលេងទេបាទដូចនេះសុខសៀមដែរថាសៀមដែរបើយើងមើលឃើញអាថាមើលឃើញគេមានដើមទុនម្នាក់មួយខាងទីថាគូនេះគេជឿជាក់ម្ខាង 100% អញ្ចឹងគេដាក់ទុនម្នាក់ពាក់កណ្ដាលផ្លូវម្នាក់50,000ឬ100,000អញ្ចឹងទៅដើម្បីបញ្ជាក់អំពីភាពជឿជាក់សងខាងអញ្ចឹងមហាជនគេកាន់តែជឿជាក់តាមដានបាទហើយខ្ញុំដឹងថានេះរៀបចំកម្មវិធីគាត់យល់ដូចម្ដេចគាត់គិតបែបម៉េចណាតែបើគាត់ធ្វើចិត្តបានខ្ញុំគិតថាកម្មវិធីកាន់តែមានតម្លៃហើយមានការតាក់ទាញច្រើនច្រើនជាងយកលុយទៅជួលបរទេសរាប់ម៉ឺនរាប់ពាន់ដុល្លារដើម្បីមកវាយជាមួយកីឡាករកម្ពុជារបស់យើងយកអាលុយនឹងឆ្នៃឲ្យកីឡាករមានកិត្តិយសមានកេរ្តិ៍ឈ្មោះហើយមានប្រាក់កម្រៃហើយប្រកបពីគុណភាពប្រសើរជាជាងហើយអ្នកមើលក៏ចឹងដែរស្អប់បរទេសស្អប់បរទេសស្អប់បរទេសដល់យកកីឡាករមករាប់ម៉ឺនរាប់ពាន់ដុល្លារជួលជ្រាបចង់មើលចង់ឃើញអានេះគិតខ្លួនឯងទៅអូខេជួបគីមបូរ៉ាវ៉ាន់ថងសិនក៏ជាមតិមួយសំរុំបាទទៅទៅនៅមានអ្នកដល់60មកកណ្ដាលទៀតបាទចង់ជួបអ្នកផ្សេងសិនក៏បានណាបាទយើងមិនទាន់ជួបគេណារបស់គេដែលគេខំសាងគេឈ្មោះគេឡើងយើងមិនមែនលើគេទេប៉ុន្តែត្រូវឲ្យគេទៅយុគេក្នុងនាមជាអ្នកដែលគេកំពុងតែធ្វើបានល្អណាអាហ្នឹងចឹងគេទៅយុត្រូវមានសិលធម៌កីឡាមិនមែនអត់សិលធម៌ក្នុងការចិត្តចេះចង់ចាប់ចង់អីប្រែប្រាស់ទេចឹងត្រូវជួបនេះជួបមួយសិនមកចាំយើងទៅជួបនេះអូខេអាហ្នឹងជឿតែរបស់ខ្ញុំអឺពីដណ្ដប់ហើយបងប្អូនដូចជាម៉ោងបាយថ្ងៃត្រង់បងប្អូនឯងជប់សំខាន់បងប្អូនឯងចែករំលែកនេះតែប៉ុណ្ណេះទៅបានហើយបាទអស់ទោសឲ្យសូមអធិស្ឋានណាចូលចិត្តក៏មើលទៅហើយបើគិតថាមានប្រយោជន៍ក៏ចែករំលែកបន្តទៅបងប្អូនចូលចិត្តអស់រំលងបាទហើយបើធុញមុខនិយាយខ្លាំងក៏អាន Subscribe ចោលទៅទាំង Page ក៏ដោយ Facebook ក៏ដោយប្រសើរជាងមិនចូលចិត្តគេហើយស្អប់គេហើយនៅមាន Facebook គេនៅមាន Page គេហើយចាំតាមដានគេដើម្បីជាគេវាអត់ល្អទេមនុស្ស